ថ្ងៃទី7កក្កដាគឺជាទិវាប្រវត្តិសាស្ត្រនៃការចុះបញ្ជីប្រាសាទព្រះវិហារខ្មែរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៃអង្គការ UNESCO7ខែកក្កដាឆ្នាំ2023គឺជាខួបលើកទី15នៃការចុះបញ្ជីប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកព្រឹត្តិការណ៍ថ្ងៃទី7ខែកក្កដាឆ្នាំ2008ត្រូវបានចាត់ទុកជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីមួយបើគិតចាប់តាំងពីកម្ពុជាទទួលបានប្រាសាទដ៏ពិសិដ្ឋមួយនេះមកវិញក្រោយឈ្នះក្តីប្រទេសថៃនៅតុលាការអន្តរជាតិនាទីក្រុងឡាអេប្រទេសហូឡង់កាលពីថ្ងៃទី15ខែមិថុនាឆ្នាំ1962ប្រាសាទព្រះវិហារជាប្រាសាទដ៏ពិសិដ្ឋរបស់កម្ពុជាដែលស្ថិតនៅលើកំពូលភ្នំដងរែកត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនាកិច្ចប្រជុំទី32របស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO កាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2008នៅទីក្រុងគេបិចប្រទេសកាណាដាគូរំលឹកថាកាលពីឆ្នាំ1962តុលាការយុត្តិធម៌អន្តរជាតិ ICJ បានសម្រេចឲ្យកម្ពុជាឈ្នះក្តីលើភាគីថៃក្នុងបណ្ដឹងប្រាសាទព្រះវិហារដោយបញ្ជាឲ្យប្រទេសថៃដកទ័ពចេញពីតំបន់ប្រាសាទព្រះវិហារតែនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008នៅពេលអង្គការ UNESCO ដាក់ប្រាសាទព្រះវិហារក្នុងបញ្ជីបេតិកភណ្ឌពិភពលោកតាមការស្នើសុំរបស់កម្ពុជាប្រទេសថៃបានលើកទ័ពចូលតំបន់ប្រាសាទព្រះវិហាររហូតឈានដល់ការផ្ទុះអាវុធដាក់គ្នារវាងកងទ័ពប្រទេសទាំងពីរកាលពីថ្ងៃទី15ខែកក្កដាដើម្បីបញ្ចប់ជម្លោះនេះកម្ពុជាបានស្នើឲ្យតុលាការយុត្តិធម៌អន្តរជាតិបកស្រាយឡើងវិញនៃការសម្រេចឆ្នាំ1962ហើយនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2013តុលាការបានសម្រេចឲ្យកម្ពុជាឈ្នះក្តីជាថ្មីផងដែរ